ប្រជាពលរដ្ឋរិះគន់អាជ្ញាធរនៅខាងខេត្តព្រៃវែងបណ្ដោយឲ្យឈ្មួញចាក់ដីលុបប្រឡាយណែឬអីរិះគន់ប្រឡាយគាត់ខំជីកបងប្អូនប្រជាពលរដ្ឋចង់បានប្រឡាយធ្វើផ្លូវទឹកធ្វើអីចឹងទៅធ្វើស្រែចម្ការឥឡូវលុបអស់ហើយបាទប្រជាពលរដ្ឋរស់នៅសង្កាត់ជើងទឹកបាទបានរិះគន់ដល់អាជ្ញាធរស្រុកព្រៃវែងក្រុងព្រៃវែងខេត្តព្រៃវែងដែលបានយកមិនយកចិត្តទុកដាក់ដល់បណ្ដោយឲ្យឈ្មួញចាក់ដីលុបប្រឡាយមួយកន្លែងនៅត្រង់ស្ពានបាទឯករាមស្ថិតនៅក្នុងបាទលើដងផ្លូវជាតិលេខ11ត្រង់ចំណុចគីឡូម៉ែត្រ32បូកនឹង100នៅក្នុងនោះគឺនៅខាងមុខទឹកដល់សារៈសំខាន់មួយក្នុងចំណោមស្ពាននានាដែលស្ថិតនៅលើផ្លូវជាតិលេខ11គឺជាកន្លែងផ្លូវទឹកទៀតបាទតាមប្រភពរបស់ប្រជាពលរដ្ឋនៅតំបន់ហ្នឹងបានដឹងថាកន្លែងកន្លងទៅថ្មីនេះលោកបាទអឹងមេងហៀងដែលបានចាក់ដីនៅខាងមុខទឹកគឺនៅផ្នែកខាងឆ្វេងដៃនេះគឺមកពីសាលាក្រុងព្រៃវែងដែលបណ្ដោយឲ្យមានការកកស្ទះចរន្តទឹកហូរដែលនាំឲ្យមានការលិចលង់និងផលប៉ះពាល់ដំណាំផ្សេងដល់បងប្អូនប្រជាពលរដ្ឋនៅខាងលើគឺថាប្រភពបានបន្តទៀតថាឈ្មោះលោកអឹងមេងហៀងដែលបានយកគ្រឿងចាក់មកកាយដីនិងស្ដារដីរបបចូលនៅក្នុងរបងរបស់ពួកគាត់នោះឃើញថាជួលឲ្យជនជាតិវៀតណាមចិញ្ចឹមត្រីហើយមិនតែប៉ុណ្ណោះគាត់ក៏បានទប់ត្រណប់និងច្រកចេញចូលមួយចំនួនលើដីរបស់គាត់ដែរបានន័យថាគាត់ទប់ត្រណប់ទៀតទៅលើដីរបស់ប្រជាពលរដ្ឋខាងហើយក៏បានជួលឲ្យជនជាតិវៀតណាមមកចិញ្ចឹមត្រីនេះមួយយ៉ាងអញ្ចឹងទៅបាទនេះគឺបើតាមអ្នកចិញ្ចឹមត្រីស្ដោនោះបានឲ្យដឹងថាជាមធ្យមត្រីស្ដោក្នុងមួយក្បាលគឺស៊ីកូនត្រីអស់ប្រហែល4ទៅ5គីឡូក្រាមទម្រាំនឹងអាចចាប់យកទៅលក់បាននៅក្នុងរយៈពេល6ខែអញ្ចឹងកូនត្រីដែលត្រីស្ដោនឹងវាស៊ីយើងឃើញណាជាតាអញ្ចឹងត្រីនេះបើសិនជាយើងយកវាមកធ្វើជាប្រយោជន៍អាចជាប្រហុកណាត្រីតូចនេះអាចជាប្រហុកអាចជាផ្អកតែដើម្បីបានត្រីស្ដោនឹងមួយក្បាល6ខែយកទៅលក់នោះគឺត្រូវចំណាយត្រីនឹងអស់ក្នុងត្រីស្ដោមួយក្បាល4ទៅ5គីឡូក្រាម5គីឡូប្រហុក5គីឡូត្រីណាអញ្ចឹងមួយជាការបំផ្លាញរូបភាពបំផ្លាញមួយបែបចិញ្ចឹមរបស់មួយសម្រាប់ជីវិតរាប់លានណាមួយក្បាល5គីឡូយើងគិតថារាប់លានទៅចុះណាជីតាណាច្រើនរាប់សែនរាប់លានក្បាលទៅហើយអញ្ចឹងនេះគឺជារូបភាពមួយនៅខាងខេត្តព្រៃវែងដែលបណ្ដោយឲ្យលោកឈ្មោះថាអឹងមេងហៀងនោះយកគ្រឿងចាក់ទៅចាក់លុបដីនោះជាកន្លែងផ្លូវទឹកហូរហើយចិញ្ចឹមត្រីស្ដោទៀតអញ្ចឹងសង្ឃឹមថាអាជ្ញាធរក៏ដូចជាមន្ត្រីមានសមត្ថកិច្ចខាងធនធានទឹកក៏ដូចជាខាងសុរិយោដីខេត្តមេតាពិនិត្យមើលផងខេត្តព្រៃវែងបាទដែលមានអាដាមហាសរ៉េតជាអភិបាលនៃគណៈអភិបាលខេត្តព្រៃវែងមេតាពិនិត្យត្រង់ចំណុចនេះផងកុំឲ្យចេះថាមានលុយមានអ្វីធ្វើបានទាំងអស់បងប្អូនប្រជាពលរដ្ឋអត់លុយធ្វើអីមិនកើតអញ្ចឹងក៏សូមពិនិត្យមើលផងហើយបងដែលគាត់ជាជនជាតិវៀតណាមនោះទៀតសោតសូមពិនិត្យថាតើគាត់មានលិខិតស្នាមស្នាក់នៅប្រទេសកម្ពុជាដែរឬយ៉ាងណាពាក់ព័ន្ធនឹងជនអន្តោប្រវេសន៍ណាចា៎បាទជនអន្តោប្រវេសន៍ខុសច្បាប់បាទសូមជម្រាបជូនហើយបងប្អូនប្រជាពលរដ្ឋមួយចំនួននោះគាត់ឆ្ងល់ពាក្យថាជនអន្តោប្រវេសន៍បាទនៅខាងសហរដ្ឋអាមេរិកនោះបងស្រីគាត់ខលមកចេះតែនិយាយជនអន្តោប្រវេសន៍មិនគឺជនអន្តោប្រវេសន៍ខុសច្បាប់បាទអញ្ចឹងបងប្អូនយើងសូមជម្រាបជូនពាក្យនឹងទៅចុះពាក្យថាជនអន្តោប្រវេសន៍គឺជនដែលចំណាក់ស្រុកពីប្រទេសមួយមករស់នៅក្នុងប្រទេសមួយទៀតចា៎បាទដោយមានច្បាប់ទម្លាប់ត្រឹមត្រូវឬលិខិតស្នាមក្នុងការស្នាក់នៅឯប្រទេសមួយទៀតយ៉ាងត្រឹមត្រូវនឹងទទួលស្គាល់ពីប្រទេសដទៃនោះតែជនអន្តោប្រវេសន៍ខុសច្បាប់គឺជាជនទាំងឡាយណាដែលទៅរំហោចូលទៅក្នុងប្រទេសមួយដែលមិនមានច្បាប់អនុញ្ញាតត្រឹមត្រូវលួចរស់នៅបាទលួចរស់នៅបែបជាលក្ខណៈបិទបាំងបំភាន់ភ្នែកអីចឹងទៅដូចជានៅក្នុងប្រទេសកម្ពុជាជនជាតិវៀតណាមកន្លងទៅនឹងមានច្រើនអាណែកអញ្ចឹងសូមនិយាយថាមុននឹងនិយាយពាក្យថាជនអន្តោប្រវេសន៍ខុសច្បាប់លុះត្រាតែយើងសិក្សាឃើញថាគាត់គ្មានលិខិតស្នាមត្រឹមត្រូវរស់នៅក្នុងប្រទេសកម្ពុជានោះហើយទើបជាជនអន្តោប្រវេសន៍ខុសច្បាប់ប៉ុន្តែបើគាត់មកមានលិខិតស្នាមត្រឹមត្រូវគាត់គ្រាន់តែជាជនអន្តោប្រវេសន៍នោះទេចាគាត់រកស៊ីស្នាក់នៅរកស៊ីបណ្ដាក់ទុនឬក៏រកស៊ីជួញដូរជាធុរកិច្ចជាអ្នកវិនិយោគិនអីចឹងទៅបាទប៉ុន្តែរឿងជនអន្តោប្រវេសន៍ខុសច្បាប់នោះសង្ឃឹមថាអាដាមសុកផលលោកកំពុងតែចាត់វិធានការយ៉ាងក្តៅទៅតាមបណ្ដាខេត្តមួយចំនួនក្នុងព្រះរាជាណាចក្រកម្ពុជាស្វែងរកជនអន្តោប្រវេសន៍ទាំងអស់នោះមកធ្វើការរៀបចំឯកសារឬក៏បណ្ដេញចេញពីប្រទេសកម្ពុជា
ខ្ញុំនិយាយភាសាបណ្ដេញតែម្ដងព្រោះច្បាប់និយាយថាបណ្ដេញមិន ឲ្យតែ ជួយ ខុស និយាយ ច្បាប់ណា បាទគឺបណ្ដេញព្រោះគាត់ជាជនល្មើសហើយល្មើសច្បាប់មិនអាចនិយាយពាក្យថាជូនគាត់ទេគឺបណ្ដេញចេញពីប្រទេសកម្ពុជាអរគុណទៅជាតាមានអីបន្តបាទ ចាបន្តមកចាមួយរឿងទៀតគឺអាហារដ្ឋាន